លោកអូលីវ៉ាដែលជាគ្រូបង្ហាត់ដើមម៉ូដនិងជាអ្នកច្នៃម៉ូដមួយរូបបានចាយលុយ $3,000 ផលិតវីដេអូផ្សព្វផ្សាយពីវិស័យ Fashion ដែលលោកច្នៃជាមួយនឹងល្ខោនខោលការចំណាយទឹកប្រាក់ដ៏ច្រើននេះគឺបូករួមជាមួយនឹងបច្ចេកទេសថតនិងការច្នៃទៅលើសម្លៀកបំពាក់ដែលបង្កើតចេញពីភាពច្នៃប្រឌិតនិងការសិក្សាស្រាវជ្រាវយ៉ាងសម្រិតសម្រាំងរបស់លោកអូលីវ៉ាបាទជាខ្ញុំផលិតវីដេអូនេះឡាគឺព្រោះខ្ញុំចង់ឲ្យកូនខ្មែរនៅពិភពលោកបានឃើញពីភាពជឿនលឿននៃការច្នៃម៉ូដរបស់កូនខ្មែរនិងយល់ដឹងពីវប្បធម៌អរិយធម៌របស់ខ្មែរដែលខ្ញុំបានផលិតវីដេអូនេះឡាវីដេអូមួយនេះគឺខ្ញុំចាក់ផ្សាយនៅកម្មវិធី Fashion Show មួយនៅខេត្តសៀមរាបហើយខ្ញុំនឹងចាក់ផ្សាយនៅឯប្រទេសជប៉ុនផងដែរបាទគឺខ្ញុំយកវីដេអូមួយនេះយកទៅចាក់ផ្សាយនៅប្រទេសជប៉ុនគឺព្រោះនៅប្រទេសជប៉ុនបានបង្កើតកម្មវិធីធំមួយគឺមានឈ្មោះថា Japan International Fashion Gala អញ្ចឹងគឺមានភ្ញៀវចូលរួមជាច្រើនមានភ្ញៀវជាតិនិងអន្តរជាតិដូច្នេះជាឱកាសដ៏ល្អមួយសម្រាប់ខ្ញុំបានដាក់វីដេអូនេះមួយដាក់វីដេអូនេះដើម្បីចាក់ផ្សាយឲ្យគេបានឃើញពីការច្នៃម៉ូដរបស់កូនខ្មែរនិងស្គាល់ពីទម្រង់ល្ខោនខោលនិងស្រមោលស្បែកធំគឺជារបស់ខ្មែរមុននឹងផលិតវីដេអូនេះមួយឡើងគឺការលំបាកទី1គឺការច្នៃម៉ូដសម្លៀកបំពាក់គឺយើងរនឹកធ្វើម៉េចដើម្បីដកស្រង់ចេញពីទម្រង់ខ្មែរទម្រង់ល្ខោនខោលសម្រាប់ស្បែកធំហើយយើងប៉ះដិនចំណាយពេលច្រើនមែនតើហើយបានយើងចាប់ផ្ដើមរៀបចំផែនថតថតនោះគឺយើងត្រូវការរៀបចំថតហើយនឹងយើងទៅថតនៅឆ្ងាយមែនតើនៅភ្នំជីសូគឺឡើងទៅលើភ្នំហើយដល់យើងយួរសម្លៀកបំពាក់និងគ្រឿងបង្កត់គឺធ្ងន់ហើយយើងឡើងទៅដល់កំពូលភ្នំនឹងកាំចម្ដៅជាង300កាំជាងហើយពេលថតនឹងមានភ្លៀងមានអីទៀតអញ្ចឹងគឺមានឧបសគ្គច្រើនមែនតើសូមបញ្ជាក់ថាវីដេអូនេះត្រូវបានថតឡើងដោយជ្រើសរើសទីតាំងនៅភ្នំជីសូហើយវីដេអូនេះនឹងត្រូវចាក់បញ្ចាំងនៅក្នុងការដើមម៉ូដនៅក្នុងស្រុកនិងក្រៅស្រុកជាច្រើនទើបតែចាប់ផ្ដើមក្នុងវិស័យដើមម៉ូដនិងច្នៃម៉ូដនាឆ្នាំ2017ប៉ុន្តែលោកអូលីវ៉ាបានធ្វើឲ្យពិភពលោកចាប់អារម្មណ៍នៅស្នាដៃម៉ូដសម្លៀកបំពាក់បែប Fashion ថ្មីៗដោយបន្តពីបង្ហាញម៉ូដសម្លៀកបំពាក់នៅប្រទេសចិនក៏នឹងបង្ហាញម៉ូដសម្លៀកបំពាក់នៅសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2019ផងដែរ